សូមជូនរឿងបរិសុទ្ធពីអ្នករែកស្រូវដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគទី3មាននិទានមួយថាមានបរិសុទ្ធពីរនាក់ម្នាក់រែកពូជស្រូវធ្ងន់ម្នាក់រែកពូជស្រូវស្រាលហើយម្នាក់រែកដើរទៅពីអាយម្នាក់រែកដើរមកពីនាយប្រទះគ្នានៅលើស្ពានមួយពុំព្រមជៀសគ្នាប្រចាប់ចម្បាប់គ្នាកំពុបខ្ចាយស្រូវអស់ហើយនាំគ្នាទៅប្តឹងចៅក្រមយល់ថាកំពុបខ្ចាយស្មើគ្នានឹងជំនុំជម្រះកាត់ក្តីពុំបានក៏នាំដំណើរនោះទៅក្រាបបង្គំទូលព្រះមហាក្សត្រព្រះរាជាមានព្រះបន្ទូលដណ្ដឹងសួរទៅចាស់មួយថាស្រូវពូជព្រះស្ដែងតើស្រូវអ្វីធ្ងន់ឬស្រាលចាស់នោះក្រាបទូលថាស្រូវធ្ងន់ទៅទ្រង់ចោទសួរទៅចាស់ម្ខាងទៀតថាចុះពូជស្រូវព្រះស្ដែងជាស្រូវស្រាលឬស្រូវធ្ងន់បរិសុទ្ធនោះក្រាបបង្គំទូលថាស្រូវស្រាលព្រះមហាក្សត្រទ្រង់ត្រាស់បង្គាប់ថាអ្នករែកពូជស្រូវធ្ងន់ត្រូវសងអ្នករែកពូជស្រូវស្រាលត្បិតអ្នករែកពូជស្រូវស្រាលគេប្រញាប់ទៅសាបព្រោះឲ្យបានស៊ីឆាប់តន់មាត់ហើយស្រូវធ្ងន់នឹងបង្អង់យូរទៅទៀតក៏បានចៅទាំងពីរនាក់ក៏ព្រមហើយក្រាបបង្គំលាទៅកាន់ទីលំនៅរៀងៗខ្លួន